សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានផលិតផលមួយជារបស់ក្រុមហ៊ុន SIGNO Sport model SB-610 ENRIKO speaker នេះផងដែរមាន Bluetooth version 5.0 ប្រវែងខ្សែ 3.5 ម៉ែត្រជាពិសេស speaker នេះផងដែរជាប្រភេទ speaker stereo surround sound effect ហើយជាមួយនឹងភ្លើង RGB 7 mode រួមជាមួយនឹង control volume ដ៏ល្អឥតខ្ចោះងាយស្រួលការគ្រប់គ្រងសំឡេងរីឯប្រភេទភ្លើង RGB របស់ speaker មួយនេះផងដែរមានភាពស្រស់ស្អាតនិងមិនចាំងភ្នែកនៅពេលដែលបងប្អូនលេងកម្សាន្តឬក៏ស្ដាប់តន្ត្រីនោះទេជាពិសេសផងដែរសម្រាប់ speaker មួយនេះអាចបំបែកជាពីរក៏បានផងដែរតាមចំណង់ចំណូលចិត្តបងប្អូនទាំងអស់គ្នា